Я все говорю. ជាជំរាបសួរ ra single សុខសប្បាយនៅឯណាមីងឥឡូវនេះនៅទីក្រុងប៉ារីប្រទេសបារាំងប៉ុន្តែនៅពលានយន្តហោះនៃប្រទេសបារាំងទីក្រុងប៉ារី Charles de Gaulle មីងកំពុងតែធ្វើដំណើរទៅសហរដ្ឋអាមេរិកនៅពេលនេះនៅចាំជើងយន្តហោះមួយជើងទៀតជំរាបសួរទាំងអស់គ្នាស្ដាប់អ៊ីងលីសច្បាស់លាស់ហេច្បាស់ច្បាស់ហេចាអូលេខ7ចាលេខ7ចាសុខសប្បាយទាំងអស់គ្នាខ្ញុំកណាថ្វាយគុំព្រះអង្គអរគុណបាទលឺច្បាស់ហើយចានៅពេលនេះខ្ញុំនៅព្រលានយន្តហោះប្រទេសបារាំងព្រលានយន្តហោះ Charles de Gaulle ខ្ញុំកំពុងតែធ្វើដំណើរទៅប្រទេសអាមេរិកនៅចាំយន្តហោះមួយជើងទៀតនៅប្រហែលជាជាង2ម៉ោងទៀតបានមួយជើងទៀតចាឆ្ពោះទៅសហរដ្ឋអាមេរិក3សប្តាហ៍ទៅអាមេរិកផងទៅប្រទេសកាណាដាផងដើម្បីទៅធ្វើការងារតស៊ូមតិបន្តទៅទៀតចាជំរាបសួរម៉ារីច័ន្ទម៉ារីជំរាបសួរច័ន្ទធីចាជំរាបសួរទាំងអស់គ្នាប្រហែលជាភាគច្រើននៅប្រទេសកម្ពុជាទេចាពីពូម៉ោងស្មាននេះខ្ញុំត្រូវតែបញ្ញាប់បន្តិចខ្លាចយឺតជើងយន្តហោះសួស្តីក្មួយទាំងអស់គ្នាជំរាបសួររ៉ាដូជំរាបសួរ People come my smile ចាអូជំរាបសួរលោកប្អូនឈៀងអាននៅប្រទេសប្រ៊ុកសែលយើងនៅជិតគ្នាទេចានៅជិតគ្នាទេជំរាបសួរទាំងអស់គ្នាពេលនេះខ្ញុំនៅទីលានពលានយន្តហោះប្រទេសបារាំងប៉ារីស Charles de Gaulle ខ្ញុំធ្វើដំណើរទៅសហរដ្ឋអាមេរិកកំពុងតែចាំជើងមួយទៀតមួយជើងទៀតនៅសល់2ម៉ោងទៀតបានហោះចាខ្ញុំឈ្មោះទៅសហរដ្ឋអាមេរិកជាមួយនឹងប្រទេសកាណាដាក្នុងរយៈពេល3សប្តាហ៍ដើម្បីទៅប្រជុំផងដើម្បីទៅធ្វើការងារតស៊ូមតិទៅដើម្បីការពារលទ្ធិប្រជាធិបតេយ្យផងចាអរគុណជំរាបសួរទាំងអស់គ្នាពីកូរ៉េចាណយខ្មែរមុតងែកជំរាបសួរខ្ញុំជំរាបសួរហើយប្រាក់ហើយប្រាក់ចន្ទធីជំរាបសួរចាអរគុណដំណើរនេះដំណើរនេះឆ្ងាយណាស់ប៉ុន្តែជិះមិនផុតត្រូវតែធ្វើដំណើរដល់ឆ្ងាយនេះដើម្បីប្រជាធិបតេយ្យអរគុណទាំងអស់គ្នាជំរាបសួរពីចម្ងាយដែរចាចាអរគុណ peace love ចាអរគុណណាស់អរគុណដល់បងប្អូនជនរុកជាតិទាំងអស់ខ្ញុំថ្លែងបង្គំព្រះតេជគុណ
ហើយខ្ញុំប្រកាសណាខ្ញុំចាប់ផ្ដើមដោយពេលវេលាខ្លីដែរខ្ញុំប្រកាសណាខ្ញុំនៅពេលនេះទៅតាក់មកដល់ទីក្រុងប៉ារីប៉ិនអត់មានចូលទៅទីក្រុងគេទេនៅព្រលានយន្តហោះទេដើម្បីចាំជើងយន្តហោះមួយទៀតឆ្ពោះទៅប្រទេសបារាំងសំទុះឆ្ពោះទៅប្រទេសអាមេរិកហើយនៅខាងអ្នកនៅអូហាយូយើងនឹងជួបគ្នានៅរយៈពេលប្រហែលជា20ម៉ោងទៀតហើយជួបគ្នានៅសប្តាហ៍នេះអូហាយូចា Happy Women's Day ទួងឆៃអរគុណមែនទែនខ្ញុំចង់និយាយអំពីទិវាស្ត្រី8មិថុនាខួប108ឆ្នាំ2019ថ្ងៃនេះគឺជាថ្ងៃដ៏ជោគជ័យនៃប្រជាពលរដ្ឋដែលជាស្ត្រីទូទាំងសកលលោកហើយបុរសក៏រួមគ្នាចូលរួមជាមួយនឹងស្ត្រីដែរក្នុងការអបអរសាទរការតស៊ូអស់រយៈពេលជាង100ឆ្នាំ108ឆ្នាំការតស៊ូរបស់ស្ត្រីជាតែការតស៊ូដែលមានជំហានបោះទៅម្ដងមួយជំហានមួយជំហានដោយទឹកមុខញញឹមដោយភាពក្លាហានដោយចិត្តរឹងមាំតែទោះប្រឈមនឹងឧបសគ្គច្រើនណាស់ក្នុង108ឆ្នាំនេះដែលស្ត្រីទាមទារឲ្យបានសិទ្ធិស្មើគ្នាហើយយើងនៅក្នុងរដ្ឋធម្មនុញ្ញមានអស់ហើយសិទ្ធិស្មើគ្នាទួលនីតិស្មើគ្នាអស់ហើយក៏ប៉ុន្តែយើងបញ្ហានៅក្នុងការអនុវត្តយកទៅប្រើសិទ្ធិនោះដូចជាព្រឹកមិញនេះជាការមួយដ៏គួរឲ្យសង្កេតណាស់តែយើងឃើញរូបភាពស្ត្រីខ្មែរយើងនៅប្រទេសនៅទីរាជធានីភ្នំពេញខំមកតស៊ូមតិឲ្យបានចំលែងបញ្ចេញមតិនៅថ្ងៃទី8មិថុនាចុះឆ្នាំ2019នេះក៏ប៉ុន្តែជាការអកុសលបងប្អូនប្រហែលជាបានឃើញហើយហើយបើសិនជាបងប្អូនអត់បានទាន់បានឃើញទេចូលនៅក្នុង Facebook របស់ខ្ញុំឃើញហើយគេដាក់ live ផងស្ត្រីប្រហែលជា200 300នាក់ទេហើយគ្នាខិតខំបានសុំច្បាប់ការអនុញ្ញាតមែនទេនឹងគួរសុំច្បាប់ឲ្យសុំគាំដបជូនព័ត៌មានទៅរាជធានីភ្នំពេញគេមិនទាំងឲ្យផងចាគេមិនទាំងឲ្យហែផងប៉ុន្តែដោយសារការមឹងម៉ាត់ភាពមឹងម៉ាត់ការតស៊ូខិតខំនៃស្ត្រីយើងនៃគ្រប់វិស័យនៅព្រឹកមិញនេះឃើញជាពិសេសគឺវិស័យខាងសហជីពវិស័យស្ត្រីវិស័យកសិកវិស័យការងារវិស័យថៃបងប្អូនខ្ញុំឃើញម៉ាមីដែរជំរាបសួរម៉ាមីអរគុណម៉ាមីដែលបានអញ្ជើញទៅស្តាតអូឡាំពិកដើម្បីចង់មែនទែនចង់ធ្វើក្បួនដង្ហែប៉ុន្តែបងប្អូនបានឃើញហើយស្ត្រីប្រហែលជា200នាក់ទេប៉ុណ្ណឹង200 300នាក់ទេប៉ុន្តែយើងឃើញមានបាត់ដៃទី3គឺមកឈោពាំងយើងឃើញមានប៉ូលីសមកឲ្យឡើងសង្ហាយើងឃើញមានអញ្ញាធររាជធានីភូមិភ្នំពេញផងអញ្ញាធរខណ្ឌផងអញ្ញាធរសង្កាត់ផងព្រំព្រៀតទាំងអស់សិតតែបុរសនៅចំពោះមុខស្ត្រីដែលនៅទិវាទៀមទាសុំឲ្យបានសិតស្ត្រីនេះណែសិតនៅឯណាខ្ញុំសួរមើលសិតនៅឯណាតើតែ2 3ថ្ងៃមុនទេក្រសួងកិច្ចការនារីក្រសួងពាក់ព័ន្ធទាំងឡាយទាំងលោកហ៊ុនសែនទាំងលោកជំទាវបានជួយមកប្រកាសសិទ្ធិនារីមានគ្រប់អស់ហើយមានទូទាំងប្រជាជនចក្រកម្ពុជាអាចអនុវត្តអាចយកសិទ្ធិនោះយកមកប្រើហើយប៉ុន្តែពិតប្រាកដ
ព្រឹកមិញយើងឃើញហើយបើយើងមើលរូបភាពព្រឹកមិញនៅមុខនៅស្តាតអូឡ িম্প ិកខ្ញុំឃើញខ្ញុំមិនភ្ញាក់ផ្អើលប៉ុន្តែខ្ញុំរន្ធត់ខ្ញុំរន្ធត់ដោយសារខ្ញុំឃើញថាតើរូបភាពរបៀបនេះឲ្យតម្លៃដល់ស្ត្រីខ្មែរទេឲ្យតម្លៃដល់ស្ត្រីខ្មែរទេខ្ញុំសួរមើលមានបាត់ដៃទី3ផងមានកងប្រដាប់អាវុធផងមានរដ្ឋអំណាចឲ្យសិទ្ធិបរោះចែងដៃផងចង្អុលផងហើយយកមកបិទទ្វារស្ត្រីនៅក្នុងស្តាតអូឡ িম্প ិកបិទតែម្ដងចង់ចេញគេប្រាប់ឲ្យចេញបានម្ដងមួយពេលបានឲ្យគេប្រាប់ឲ្យចេញបែបបានចេញចានេះគឺជារូបភាពមួយដ៏សាហាវយោងក្នុងមិនរំលឹកថាជាគោលជាភាសារបស់លោកហ៊ុនសែនជាភាសារបស់កិច្ចការក្រសួងកិច្ចការនារីដែលថាសិទ្ធិស្ត្រីមានគ្រប់អស់ហើយមានសមភាព gender មានភាពស្មើគ្នានៅគ្រប់កន្លែងទាំងអស់ជឿឲ្យយើងជឿកើតទេយ៉ាងហោចណាស់នៅថ្ងៃនេះឲ្យស្ត្រីហែដង្ហែទៅអីក៏ខ្លាចម្លេះអីក៏ខ្លាចម្លេះខ្ញុំឆ្ងល់ខ្លាចអីពួកស្ត្រីទាំងនោះគាត់មកនិយាយការពិតស្ត្រីទាំងនោះមិនមែនលោកជំទាវទេណាស្ត្រីទាំងនោះមិនមែនលោកស្រីទេណាស្ត្រីទាំងនោះគឺជាស្ត្រីដែលជាអ្នកជំហរសេដ្ឋកិច្ចបើយើងនិយាយយើងមើលហើយព្រឹកមិញមានខាងពលកកម្មកកម្មការនីវត្តជាជំហរសេដ្ឋកិច្ចប្រទេសជាតិយើងដ៏រឹងមាំបើសិនជាអត់មានកម្មការនីរបស់យើងតើសេដ្ឋកិច្ចយើងធ្លាក់ដល់ណាហើយ EPA ជិតមកដល់ហើយនឹងនេះដែលថាការពារសិទ្ធិស្ត្រីឯងឲ្យស្ត្រីមកអង្គុយគេប្រាប់ថាអង្គុយឲ្យអង្គុយនៅឯថ្នល់នៅឯក្នុងបរិវេណសាអូឡ িম্প ិកឲ្យគេបិទទ្វារទៀតឲ្យគេចង្អុលរដ្ឋអំណាចទាំងអស់នោះឲ្យនៅក្រៅសិទ្ធិតែប៉ូលីសសិទ្ធិប៉ូលីសសិទ្ធិបាត់ដៃទី3ទៅទៀតសាហាវណាស់រូបភាពនេះសាហាវណាស់ខ្ញុំសង្ឃឹមថាក្រសួងកិច្ចការនារីបានឃើញនៅរូបភាពនេះហើយខ្ញុំសង្ឃឹមថាក្រសួងកិច្ចការនារីលោកជំទាវអេងកន្ថាភប៊ីមានភាពក្លាហានមានការទទួលខុសត្រូវនឹងយករូបភាពនេះយកទៅជូនលោកហ៊ុនសែនឲ្យឃើញនេះជារូបភាពដ៏អាម៉ាស់សម្រាប់ស្ត្រីខ្មែរយើងហើយមិនមែនកំហុសពីស្ត្រីខ្មែរយើងទេនេះគឺជាកំហុសនៃគោលការណ៍នៃរបបលោកហ៊ុនសែនមួយឆ្នាំហើយមួយឆ្នាំទៀតរឹតតែលំបាកទៅស្ត្រីព្រឹកមិញគឺជាស្ត្រីដែលគ្នារោគទទួលទានដោយញើសដោយឈាមដោយក្នុងប្រមិនមែនប្រក្នុងប្រព័ន្ធដែលគេទទួលស្គាល់ទៀតនៅក្រៅប្រព័ន្ធទៀតចាអីខ្ញុំមានចិត្តរំភើបមែនទេខ្ញុំកោតសរសើរក្មួយក្មួយបងស្រីទាំងអស់មានទាំងម៉មមីទៀតតែមកចូលរួមទូបីលំបាកយ៉ាងណាក៏នៅតែមកបញ្ចេញមតិហើយខ្ញុំគោរពខ្ញុំបានស្ដាប់ឮតាំងពីធ្វើសនសិទ្ធកសែតម្សិលមិញម្លេះហើយខ្ញុំយើងទាំងអស់គ្នាសង្ឃឹមថានឹងបានគាត់នឹងបានហែប៉ុន្តែអត់នឹងបានហែផងហើយឯណាទៅតំណាងបរិះដែលហៅថាតំណាងរះនោះបើងើបង្ហាញឲ្យឃើញទៀតមិនមែនជាអ្នកតំណាងរះ125អាសនៈរបស់គណៈបកប្រជាជនកម្ពុជានោះមិនមែនជាអ្នកតំណាងរះទេជាតំណាងបកអត់គ្នាចង់ហែទៅរដ្ឋសភា
នេះចង់ហែទៅស្ថាប័នស្ត្រីយើងទាំងអស់ប្រឹកមិញនេះអត់បានទៅណាក្រៅតែក្នុងបរិវេណគេជក់ដាក់ដូចដាក់ដូចដាក់នៅក្នុងត្រុំនោះចាបិទទ្វារចាក់សោនោះចាហើយបរោះទាំងអស់នោះខ្ញុំឃើញរូបភាពជារូបភាពសង្ហាហើយណាយើងមិនអាចទទួលយកបានទេនេះធាក់ប្រជាប្រតិបត្តិយើងធាក់ទៅក្រោយឆ្ងាយណាតម្លៃស្ត្រីយើងធាក់ទៅក្រោយឆ្ងាយណាឆ្ងាយមែនទេមិនអាចទទួលយកបានចាខ្ញុំចាំឃើញថាអ្វីដែលជាសំណុំពររបស់ស្ត្រីនឹងព្រឹកមិញនិយាយអំពីស្ត្រីនៅក្នុងនៅក្រៅប្រព័ន្ធស្ត្រីដែលរកទទួលទានដោយលំបាកតាមទីផ្សារស្ត្រីនៅជ្រៀងការរកអូខេស្ត្រីធ្វើការងារនៅជាអ្នកបោសសម្អាតទាំងអស់នេះជាស្ត្រីនៅធ្វើការងារនៅក្នុងផ្ទះស្ត្រីធ្វើការងារជាពលករជាសំណងទាំងអស់នេះគឺជាជីវិតរបស់ស្ត្រីហើយមានតែថ្ងៃ8មីនាទេដែលស្ត្រីមកចេញមកបញ្ចេញមតិរួមកម្លាំងគ្នាមិនអោយទៅឲ្យអ្នកណានៅគួយស្ដាប់អត់មានអ្នកណាមកស្ដាប់សោះស្ត្រីគ្នាខំបាំងឆ័ត្រឆ័ត្រនេះល្អមែនតើពណ៌ឆ័ត្រគឺជាពណ៌បងជីពណ៌នៃព្រះពុទ្ធសាសនាយើងដំណើរដំណិមិត្តរូបនៃសន្តិភាពពណ៌នេះជាពណ៌ល្អមែនទែនឆាត់បង្ហាញឲ្យឃើញថាស្ត្រីជាមលុបដ៏ត្រជាក់ជូនកសជូនគ្រួសារជូនសហគមន៍ជូនជាតិទាំងមូលនៃពុទ្ធរូបឆាត់ពណ៌ជាជីពណ៌ឆាត់សន្តិភាពប៉ុណ្ណឹងហើយហេតុអីរដ្ឋអំណាចមិនទទួលយកឲ្យស្ត្រីបានហែទៅព្រឹកមិញនេះខ្ញុំអរគុណខ្ញុំគាំទ្រហើយត្រូវតែទៀមទាឲ្យតែបានឲ្យបានឲ្យមានសហកុមារដ្ឋាននៅក្នុងសហគមន៍នៅទីកន្លែងធ្វើការងារស្ត្រីយើងមិនអាចធ្វើការងារបាននៅពេលដែលមានកូនខ្ចីមានទារកមានគោឲ្យមានទីកន្លែងធ្វើការងារដែលមានសវត្ថភាពកុំឲ្យមានការយាយីផ្លូវភេទយាយីផ្លូវកាយហិង្សាក្នុងគ្រួសារស្ត្រីនិយាយដដែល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 ដាច់ដល់បានធូរបន្តិចទេបានធូរធ្វើខ្លះដែរដោយសារសង្គមបានយល់ខ្លះដែរដោយសារតាមប្រព័ន្ធ Facebook មានការផ្សព្វផ្សាយមានការ Live ធ្វើឲ្យស្ត្រីអាចបញ្ចេញមតិភ្លាមភ្លាមនៅពេលអាចសុំឲ្យមានការជួយនៅពេលដែលស្ត្រីទទួលរងគ្រោះដូចជានៅពេលច្រៀងខារ៉ាអូខេមានបុរសមកសុំមកបោះស្រាពីលើមានបុរសមកយាយីផ្លូវភេទមានបុរសបង្ខំឲ្យមករួមភេទស្ត្រីបានតស៊ូយកវីដេអូយក iPhone smartphone យកមក live នេះស្ត្រីការពីទោះបីស្ត្រីយើងនៅក្នុងវិស័យណាក៏ដោយគឺជាជីវិតមួយដ៏សែនលំបាកណាស់សែនលំបាកណាស់បងប្អូនហើយចំពោះខ្ញុំវិញនៅចុងក្រោយនេះខ្ញុំសូមបន្ថែមពួកយើងខ្ញុំជាស្ត្រីនៅក្នុងវិស័យនយោបាយ
ខ្ញុំអរគុណគោរពស្ត្រីនៅគ្រប់គណៈបកទាំងអស់តម្រាំតែយើងបានចូលនៅក្នុងឆាកនយោបាយនៅក្នុងវិស័យនយោបាយនេះយើងខិតខំយើងលំបាកណាស់បងប្អូនឲ្យសង្គមទទួលយកឲ្យគ្រួសារទទួលឲ្យយើងទៅធ្វើការងារធ្វើនៅក្នុងការងារបកយើងទៅប្រជុំមួយថ្ងៃគូណារហូតដល់យប់ទៅបាតុកម្មចុះទៅមូលដ្ឋានតម្រាំបានសិលឹកឆ្នោតមួយមួយទោះបីនៅគណៈបកណាក៏ដោយហើយយើងជាស្ត្រីយើងត្រូវទុកកូនឲ្យស្វាមីមើលយើងទៅធ្វើដំណើរឆ្ងាយហើយបើជាស្ត្រីនៅមូលដ្ឋានទៀតគឺមហាសែនឆ្ងាយមហាសែនឆ្ងាយចាមហាសែនលំបាកក៏ប៉ុន្តែស្ត្រីយើងមានមោទនភាពណាស្ត្រីយើងបានជួលហើយជាប់ជាមេឃុំចៅសង្កាត់ជាតំណាងរាស្ត្រលក្ខនឹងលក្ខតែចំពោះយើងខ្ញុំជាស្ត្រីនៅគណៈបកសង្ឃោះជាតិដែលជាគណៈបកប្រឆាំងក៏ដូចជាស្ត្រីតស៊ូការពារធនធានធម្មជាតិដូចជាមេដាធម្មជាតិដូចជាស្ត្រីការពារប្រៃឡង់ដូចជាស្ត្រីការប្រឈមនិងទាមទារឲ្យបានប្រាក់ឈ្នួលឲ្យបានខ្ពស់ដូចជាស្ត្រីដែលទាមទារឲ្យមានសវត្ថិភាពនៅទីកន្លែងធ្វើការទាំងអស់នេះគឺជាការទាមទារតែចំពោះយើងជាស្ត្រីនៅក្នុងឆាកនយោបាយយើងចង់ជួយនយោបាយមិនមែនយើងត្រឹមតែទៀមទាទេយើងអាចជាប់យើងបានពេលស្ត្រីគណៈបកសង្ឃោះជាតិបានជាប់ជាមេឃុំចៅសង្កាត់ភ្លាមស្ត្រីនៃគណៈបកសង្ឃោះជាតិបានអនុវត្តអញ្ចឹងវិធានការឈាបបន្ទាន់ដូចជារកមើលឲ្យមានសេវាសុវត្ថិភាពសេវាទៅចូលដល់ដបពេស្ត្រីមេឃុំចៅសង្កាត់យើងជាស្ត្រីនៃគណៈបកសង្ឃោះជាតិជូនស្ត្រីយើងទៅដល់មន្ទីរពេទ្យមានសេវាដល់ទីទៀតនៃឃុំសង្កាត់របស់ខ្លួនចុះហាត់ធ្វើលិខិតស្នាមទាំងឡាយស្ត្រីយើងខិតខំនៅក្នុងជួរតួនាទីយើងជាមេឃុំចៅសង្កាត់មកពីគណៈបកសង្ឃោះជាតិពីព្រោះនេះគឺជាគោលការណ៍នៃគណៈបកសង្ឃោះជាតិតែយើងដឹងហើយគេរំលាយគណៈបកសង្ឃោះជាតិលោកប្រធានគឹមសុខានៅជាប់ឃុំនៅឡាយជាប់ឃុំនៅផ្ទះក៏គេហៅថាជាប់ឃុំដែរលោកប្រធានស្ដីទីសំរងស៊ីត្រូវមានរទេសខ្លួនខ្ញុំមានរទេសខ្លួនមិនមែនធ្វើនេះធ្វើដោយមិនបានគិតទេអ្នកណាចង់មានរទេសខ្លួនអ្នកណាទៅចង់នៅក្រៅប្រទេសអ្នកណាគេហៅថារត់ចោលស្រុកហើយតែយើងជាស្ត្រីតែយើងចាក់ចេញពីគ្រួសារតែលំបាកយ៉ាងម៉េចហើយជាពិសេសស្ត្រីយើងដែលមិនមើលនៅមូលដ្ឋានស្ត្រីនៅគណៈបកសង្ឃោះជាតិនៅមូលដ្ឋានដែលសុពីនៅពេលនេះក៏មានការភ័យខ្លាចពីព្រោះលោកហ៊ុនសែននៅថ្ងៃ14ខែកុម្ភៈហើយមិនមែនតែថ្ងៃណាមួយទេរៀងរាល់ថ្ងៃហ្នឹងរៀងរាល់ពេលណាគាត់និយាយអ្វីក៏ដោយគឺគាត់សំពងគាត់រំលាយគណៈបកសង្ឃោះជាតិហើយគាត់មិនអស់ចិត្តទេគាត់នៅតែបញ្ជាឲ្យគ្រប់ថ្នាក់ជាន់ថ្នាក់ទាំងអស់គឺត្រូវតែទៅកំភ្លេចកំចាត់ពួកយើងខ្ញុំជាថ្មិលជាកូនជនក្បត់ជាតិបងប្អូនតើបងប្អូនទទួលយកបានទេទទួលយកបានទេហើយយើងជាស្ត្រីហើយខ្ញុំមានការព្រួយបារម្ភពីព្រោះមានស្ត្រីយើងមួយចំនួនដែលចាក់ចេញពីផ្ទះសំបែងពីភូមិរបស់ខ្លួនពីឃុំរបស់ភូមិខ្លួនពីខេត្តរបស់ខ្លួនទៅរត់ទីសិលសុវត្ថិភាពនេះគឺជាការអយុត្តិធម៌ដ៏
អស្ចារ្យនេះគឺជាការគម្រាមកំហែងដល់ជីវិតស្ត្រីយើងហើយលៀបពណ៌យើងដោយសារយើងជាគណៈបក្សសង្គ្រោះជាតិហើយតែពេលយើងលៀបពណ៌ហើយការយាយីការធ្វើទុកបុកម្នេញរៀងរាល់ថ្ងៃតើអ្នកណាទ្រាំបានបងប្អូនទ្រាំអត់បានទេទ្រាំអត់បានទេបងប្អូនចា៎ដូច្នេះខ្ញុំសូមបញ្ជាក់ជាថ្មីម្ដងទៀតថាបេសកកម្មខ្ញុំទៅលើកនេះទៅសហរដ្ឋអាមេរិកហើយនៅទៅកាណាដានិងទៅប្រទេសដទៃទៀតនេះខ្ញុំនឹងខ្ញុំបានលើកហើយជាលិខិតអសរខ្ញុំបានសរសេរលិខិតទៅគ្រប់ស្ថាប័នទាំងអស់ហើយអង្គការសហប្រជាជាតិក្តីមេជួរតំណាងរាជក្តីគណៈបកដទៃទៀតនៅខ្ញុំបានសរសេរច្រើនណាស់បានផ្សាយនៅអាស៊ីសេរីម្សិលមិញហើយគឺខ្ញុំយកទូនាទីខ្ញុំជាអនុប្រធានគណៈបក្សសង្គ្រោះជាតិក្នុងនាមខ្ញុំជាស្ត្រីមួយរូបខ្ញុំនឹងទៅបង្ហាញថាតើរបបលោកហ៊ុនសែនដាក់ទារុណកម្មដល់ជីវិតស្ត្រីដល់កម្រិតណាយើងមិនអាចទទួលយកបានទេបងប្អូនពីព្រោះវាប៉ះពាល់ដល់សុខភាពកុំថាឡើយដល់តម្លៃស្ត្រីសុខភាពស្ត្រីសវត្ថភាពស្ត្រីយើងមិនអាចនៅស្ងៀមបានទេសូមបងប្អូនរួមគ្នាជាស្ត្រីហ៊ាននិយាយឡើងចាតោះមិនត្រឹមតែតស៊ូមតិទេបង្ហាញជួយសាមគ្គីគ្នាហើយយើងមានវីដេអូហើយយើងសំទោសយើងមាន smartphone ហើយយើងមាន Facebook ហើយបញ្ចេញមតិខ្លួនទៅតាការពារស្ត្រីដូចព្រឹកមិញអញ្ចឹងតើបងប្អូនឃើញហើយបងប្អូនអាចនៅស្ងៀមបានទេនៅស្ងៀមអត់បានទេបងប្អូនមិនត្រឹមតែ like and share ទេសូម comment សូមបញ្ចេញមតិហើយសូមពុះនៅចំអ្វីដែលជាគំនិតយើងឲ្យលោកហ៊ុនសែនគាត់លើពីព្រោះគាត់មានមហាក្រុមប្រឹក្សាច្រើនណាឲ្យក្រសួងកិច្ចការនារីគាត់លើហើយគាត់ហ៊ានចាត់វិធានការលើកក្រោយសូមយ៉ាងហោចណាស់ព្រឹកមិញយ៉ាងហោចណាស់បើសិនជាមានប៉ូលីសស្ត្រីមកក៏អស់ចិត្តតែនេះប៉ូលីសទៅប្រុសទៀតមកចងងឹងចងងពីពេញនឹងនៅចំពោះមុខស្ត្រីនៅថ្ងៃ8មីនាទទួលយកបានទេបងប្អូនទទួលយកអត់បានទេទទួលយកអត់បានជាដាច់ខាតជ្រេះខ្ញុំសូមជម្រាបបងប្អូនថាថ្ងៃនេះគួរជាថ្ងៃដែលយើងជាស្ត្រីមានការសប្បាយប៉ុន្តែយើងសប្បាយមិនកើតយើងសប្បាយមិនកើតនៅពេលដែលគេជន់ឈ្លីស្ត្រីយើងទៅរូបភាពនៅស្តាតអូឡាំពិកព្រឹកមិញនេះនៅទីបៀស្ត្រីទៀតទ្រាំមិនបានទេបេសកកម្មខ្ញុំទៅសហរដ្ឋអាមេរិកឥឡូវនេះនៅក្នុងប្រហែលជា2ម៉ោងទៀតខ្ញុំឡើងយន្តហោះទៅហើយទៅប្រទេសកាណាដាខ្ញុំយកផុសតាំងទាំងអស់នេះជាពិសេសប្រសាសន៍លោកហ៊ុនសែនដែលនិយាយឲ្យកំចាត់កំចាត់ពួកយើងខ្ញុំនៅក្នុងចំណោមគណៈបក្សសង្គ្រោះជាតិមានជាង 20% ជាស្ត្រីដែលជាប់មេឃុំចៅសង្កាត់ជាសមាជិកដ៏សកម្មនៃបណ្ដាញស្ត្រីយើងមានចលនាស្ត្រីយើងនៅទូទាំងសកលលោកផងមិនត្រឹមតែនៅភ្នំពេញទេមិនត្រឹមតែនៅប្រទេសកម្ពុជាទេចា៎ដូច្នេះយើងត្រូវមានការទទួលខុសត្រូវត្រូវឲ្យ HR526 ទៅហើយយើងទៅជួបខ្ញុំមានការណាត់ហើយជួបជាមួយនឹងតាមរយៈ CNRPO គណៈបក្សសង្គ្រោះជាតិនៅទូទាំងសកលលោកនេះនៅនីសមុទ្រយើងនឹងជួបតំណាងរដ្ឋាភិបាលសហរដ្ឋអាមេរិកសហរដ្ឋតំណាងរាជព្រឹទ្ធសភានៃសហរដ្ឋអាមេរិកក៏ដូចជានៅកាណាដាដែរ
សូមឲ្យបងប្អូនមានសេចក្តីសុខជាពិសេសស្ត្រីយើងខ្ញុំគោរពដោយការខិតខំហើយព្រឹកមិញនេះក្មួយៗជាស្ត្រីបងអូនស្រីទាំងអស់អ៊ំស្រីលោកយាយបានមូលមតិគ្នាកាន់ឆ័ត្របាំងឆ័ត្រពណ៌ស្បង់ជីពោជាឆ័ត្រដ៏ត្រជាក់ឆ័ត្រសន្តិភាពដើម្បីស្ត្រីខ្មែរយើងតម្លៃស្ត្រីខ្មែរយើងទោះបីជាធ្វើការងារនៅក្នុងវិស័យណាក៏ដោយយើងរួមគ្នាឲ្យពិតប្រាកដរួមគ្នាផ្លាស់ប្ដូរជាវិជ្ជមានមិនតែយើងនិយាយអំពីការប្រជាធិបតេយ្យមានន័យថាពាក់កណ្ដាលនគរជាស្ត្រីយើងនៅបានទទួលនៅប្រជាធិបតេយ្យសិទ្ធិសេរីភាពមិនចាំបាច់ឲ្យគេទាត់គេធាក់យើងមិនចាំបាច់រត់ចេញពីផ្ទះយើងចំណាក់ស្រុកយើងនៅជាមួយគ្រួសារយើងដោយសុខសេចក្ដីសានជូនពរអបអសាទរទិវា8មីនាខួប108ឆ្នាំ2019ចៃយោស្ត្រីខ្មែរតម្លៃស្ត្រីខ្មែរខ្ញុំមានមោទនភាពណាស់ក្នុងនាមខ្ញុំជាស្ត្រីខ្មែរមួយរូបហើយខ្ញុំនឹងត្រឡប់ទៅប្រទេសកម្ពុជាយើងវិញរស់នៅជាមួយបងប្អូនវិញអរគុណជំរាបលាខ្ញុំធ្វើដំណើរទៅទៀតហើយចា៎